អញ្ញាស្វាគមន៍ប្រិយមិត្តរទេសអ្នកជនជាទីមេត្រីមកកាន់នីតិសិល្បៈកំសាន្តរបស់ទ្រទូ Fresh New ដែលគណៈនេះសូមលោកអ្នកបន្តទស្សនាជាមួយនឹងសិល្បៈបរទេសគឺយើងលើកយកប្រព័ន្ធទៅនឹងតារាកូរ៉េកញ្ញាគីមជីស៊ូរងការរិះគន់ខ្លាំងៗដោយសារមិនទាន់ស្វាងពីស្រវឹងនៅពេលផ្ដល់កិច្ចសម្ភារតារាសម្ដែងស្រីគីមជីស៊ូរងការរិះគន់យ៉ាងខ្លាំងចំពោះអកប្បកិរិយារបស់នាងនៅអំឡុងពេលផ្ដល់កិច្ចសម្ភារកាលពីពេលថ្មីៗនេះជាមួយនឹងកិច្ចសម្ភារមួយសម្រាប់ខ្សែភាពយន្ត Intimate Strangers ដែលគីមជីស៊ូសម្ដែងចុងក្រោយហើយនាងត្រូវបានមកស្ទូឌីយ៉ូដើម្បីចូលរួមកម្មវិធីនៅវេលាម៉ោង10ព្រឹកប៉ុន្តែតារាស្រីរុងនេះមិនបានទៅដល់ទាន់ពេលវេលានោះទេហើយអ្នកគ្រប់គ្រងរបស់នាងមិនអាចតាក់ទងនាងបានដែរអ្នកយកព័ត៌មានមកពីប្រព័ន្ធផ្សព្វផ្សាយចំនួន10បានរងចាំអរិយាពេលជាង40នាទីរហូតដល់គីមជីស៊ូមកដល់ដោយសម្លេងស្ងប់ស្ងាត់នាងក៏បានសុំទោសនិងអង្គុយរងចាំផ្ដាល់បាត់សម្ភារអ្វីដែលគួរឲ្យភ្ញាក់ផ្អើលដែលគ្មាននរណារំពឹងទុកថានឹងកើតមានឡើងគឺក្រោយពេលដែលអ្នកកាសែតសួរថាតើអ្នកមកសម្ភារបន្ទាប់ពីផឹកដែរឬទេត្រូវបានគីមជីស៊ូឆ្លើយថាចាខ្ញុំនឹងនិយាយអំពីរឿងដ៏គួរឲ្យសោកស្ដាយខ្លះរហូតដល់យប់ម្សិលមិញស្ថិតនៅក្នុងស្ថានភាពដែលមិនធ្លាប់មានពីមុនមកអ្នកកាសែតទំនងជាមិនអាចបន្តការសាកសួរទៀតបានទេកិច្ចសម្ភារនៅម៉ោង10ព្រឹកនេះត្រូវបានលុបចោលគូបញ្ជាក់ផងដែរថាគីមជីស៊ូកំពុងសម្ដែងភាពយន្តរឿង Where Stars Lands របស់ទ្រទស្សន៍ SBS ជាមួយនឹងតារាផ្សេងទៀតមានដូចជា Lee Jae Hoon និង Kha Soo Bin ផងដែរ